លខ្ញុំទិញខោអាវខុសអូហាងនេះធំមែនណាអាចៃមានខោណាពាក់ទៅល្មមខ្ញុំឲ្យពាក់ឲ្យឃើញស្អាតអត់មានអត់ចៃស្អីមីកូនហៅអាប៉ុនឯងហ៎មានខោនេះស័ក្តិសមនឹងឯងឯងខោនេះពាក់បានទេព្រោះសិក្សីអូនឯងនឹងក្មេងនេះខោនេះចង់បានអាវសិក្សីចេញគូតចេញអីចឹងណាចៃតែអាវនឹងក៏បានដែរចៃមួយម៉ានអូយក្មេងអូនឯងចង់ពាក់អាវសិក្សីងាប់ហើយអូនអើយអូនឯងចង់ពាក់អាវសិក្សីអត់មើលរូបរាងខ្លួនឯងទេហើយងាប់ហើយចង់ចេញគូតទៀតអូយណែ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 ក្មេងប៉ុនណៃយ៉ាពាក់អាវកីឡាគឺស័ក្តិសមបំផុតអូចៃនិយាយមែនណាកាលឆានទៅពីក្មេងណាចុះចុះពាក់អាវកីឡាណានិយាយមែនយូរតើចៃលោកប្រម៉ូសិនអាវណៃមកលោកមុនចៃលោក67000ណាឥឡូវនេះចៃលោកប្រម៉ូសិនអាវណៃចៃលោក150000ឲ្យណាអត់ចុះហាមតថ្លៃហាមហាមអូនណែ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 អូយអូនអូនពាក់ទៅស្អាតណាស់អរគុណច្រើនចៃយកលុយសិនណែចៃHeh